ចេញសេវាទៅហើយចូលថ្នាក់បារីបរយលើកឲ្យគួនមុំគួនមុំជាទីបន្តទៀតមកគួនមុំដាច់ខឹងតែម្ដងមិនមែនកុំឲ្យសង្ស័យច្រើនយកមកឲ្យគួនមុំយ៉ាបាទពីលើដល់មកគួនមុំយូយបាទគួនមុំហោះហោះដល់ហើយបងប្អូនបាទមិនលូទេបាទហោះហើយមករឿងភាពយឺតភាសាទៀតណែបាទជាប់បាំងហ៎ឥឡូវអស់ពីលើមើលបាទតែបាទចូលដាក់បារីបរយលើកឲ្យគួនមុំបាទអស់មែនតើបាទគួនមុំសេវាចេញពីចូលថ្នាក់បារីប្រយលើកឲ្យគួនមុំដាច់ផឹងតែម្ដងរមិនអត់សង្ស័យទេបើគួនមុំឡើងមកដាច់ចំកន្លែងតែម្ដងបាទរូបភាពយឺតៗណាបាទសេវារ៉ូស្លឺចូលកញ្ញាំបាទខាងក្រេផ្ទះទៅទូររាំងយកបានពីរ៉ូស្លឺដកមួយគួនមកបោះបញ្ចូលយកបានវិញឆ្លងយកបានពីមើលមិនឡាយឱកាសផ្ដាច់គួនមកជាប់បាំងយកបានពីបីឡាយភាសារៀនគួនមកអូយេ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 គឺយើងផ្ដាច់មួយសិនទៀតគឺបញ្ចប់តែម្ដងបាទកក់កអីគួនមកអូយបាទគួនមុំមកគ្រាប់នេះបាទមិនបាច់ដាក់ថ្នាក់ទេបាទលឿនណាស់បាទគូនមុំអូរតនៈផ្ទះណាឆ្កឹះបញ្ចូលយកបានពីរីបរយលើកឲ្យគួនមុំដាច់តែម្ដងបាទគួនមុំឥឡូវនេះបន្ទុកបាទ14ស្មើបាទបងប្អូនប្រិយមិត្តនឹងជនមកសិតទៀតបានដែរឬទេបាទវិសាខាកម្ពុជាយើងឥឡូវនេះសៀវមកហើយបាទចូលថ្នាក់រីបរយអាលើកឲ្យគួនមុំបោះបច្ចេកទេសណាបាទគួនមុំបាទ20ទល់នឹង22បាទបាទដើម្បីចុងសិតទៀតហើយបងប្អូនថាចេះបាទតាមស្មើវិញបាទខាងណាទេបាទចេញពី Skywalker បាទចូលថ្នាក់ Riveroy លើកឲ្យគួនមុំអូយបាទគួនមុំ22ទល់នឹង24បាទតាមស្មើបានទេបាទតាមស្មើបានទេបាទសម្រាប់សិតទី3នេះលើកឲ្យគួនមុំគួនមុំរីក្រោយទៅស្ទាបទ្រូងពុកផ្លេងហើយរូបភាពយឺតៗម្ដងហើយម្ដងទៀតដែរបាទគួនមុំបែករនាងទៅហើយឥឡូវនេះសេវាទៅហើយបាទចូលថ្នាក់បារីប្រយលើកឲ្យមេបាទគួនមុំបាទគួនមុំ9ទល់នឹង7